្រងឆ្អឹងម៉ាមីមានអាយុកាលប្រហែល 1,200 ឆ្នាំរកឃើញនៅប្រទេសប៉េរូរូបភាពដែលចេញផ្សាយដោយសាកលវិទ្យាល័យ San Marcos របស់ប្រទេសប៉េរូបានបង្ហាញពីក្រុងឆ្អឹងសាក់សាប់ក្មេងជំទង់ម្នាក់ដែលរស់នៅកាលពីចន្លោះ800ទៅ1,200ឆ្នាំមុនក្រុងឆ្អឹងទាំងនេះគឺជាអតិធិដំបងគេដែលត្រូវបានរកឃើញនៅក្នុងទីតាំងបូរាណវិទ្យា Cachamacuila ដ៏ល្បីល្បាញដែលស្ថិតនៅជាយរដ្ឋធានី Lima ក្រុងឆ្អឹងម៉ាមីដែលមិនស្គាល់ប្រភេទនេះត្រូវបានគេជឿជាក់ថាប្រហែលជាអ្នករស់នៅក្នុងជំនាន់វប្បធម៌អ៊ីឆ្មាដែលមានអាយុកាលប្រហែល900ឆ្នាំមុន។